គលដែលឆាប់ជើងងាយនេះព្រះអត់សរសើរទេណាអត់សរសើរបុគ្គលដែលគេប្រាប់អីតិចអឺខ្ញុំគេណាហ្នឹងព្រះអត់សរសើរទេព្រោះអីព្រោះយើងនឹងវាឆាប់ជើងងាយពេកខ្ញុំគេណាជាពិសេសខ្ញុំស្រីស្រីតែមកណាកុំអាលឆាប់ជើគេងាយពេកណាចាំបានគេឲ្យពាក្យកវលណាខ្ញុំឲ្យធ្ងន់តិចតិចមកកុំឲ្យតិចស្រាលខ្ញុំគេណាឲ្យធ្ងន់តិចតិចមកអាហ្នឹងយើងងាយជឿអ្នកដតីប្រទេសដែរហ្នឹងណាឲ្យចេះយកមកគិតយកមកពិចារណាយកមកសិក្សានៅពាក្យហ្នឹងឲ្យបានច្បាស់លាស់សិនចាំយើងដាក់ចិត្តដាក់កាយអីត្រូវជឿឲ្យបានណែច្បាស់លាស់ហ្នឹងចឹងហ្នឹងបុគ្គលដែលឆ្លាតឆ្លេះហ្នឹងខ្ញុំណាគឺមិនមែនចេះតែជឿតែផ្ដាស់អីចឹងឯណាខ្ញុំអាហើយយើងមានគំនិតប្រយ័ត្នប្រយែងចឹងអាហ្នឹងវាអត់ងាយនឹងចាញ់បោកអ្នកដតីតែគេក្រាន់តែមកអុចអាលគេមកញុះញង់អីតិចមកយើងជាអ្នកណែឆាប់ជឿឬក៏យើងហៅថាតិចស្រាលនេះណាខ្ញុំអាចជឿគេទៅបាទខ្ញុំគេណាឆាប់ជឿគេភ្លាមខ្ញុំគេណាអញ្ចឹងកុំឆាប់ជឿងាយខ្ញុំគេណាកុំជាបុគ្គលឆាប់ជឿងាយត្រូវចេះយកពាក្យអ្នកដតីយកមកគិតពិចារណាឲ្យបានច្បាស់លាស់ក្នុងជីវិតហើយចាំយើងដាក់ចិត្តថាជឿយកមកពិចារណាឲ្យបានច្បាស់លាស់សិនណាខ្ញុំណាណាមែនតែនសំបីធัวក៏ដោយសំបីអ្វីដែលព្រះអង្គសម្ដែងផ្ទាល់ក៏ដោយខ្ញុំគេណាព្រះអង្គសម្ដែងថាកុំឆាប់ជឿអ្នកយកទៅគិតអ្នកយកទៅពិចារណាសិនទៅណាណាទោះបីចាញ់ពីណែចាញ់ពីមាត់របស់តថាគតនឹងក៏ដោយកុំជាបកលឆាប់ជឿងាយខ្ញុំគេណាដល់តនេះទៀតញាតខ្ញុំណាបងហែមារីអើយទាំងស្ដាប់តន់ដែរណាកុំជាបកលឆាប់ជើងាយអាហ្នឹងយើងប្រាប់និយាយឲ្យស្រួលស្ដាប់គ្នាអញ្ចឹងហ៎ខ្ញុំណាយើងចេះយកមកគិតពិចារណាអីសិនមកអាហ្នឹងយើងងាយចាញ់បោកអ្នកដតីឯងខ្ញុំគេណាព្រោះតែពាក្យផ្អែមពាក្យពិរោះហ្នឹងដែលឡែកខ្លះហ្នឹងវាអត់ល្អដែរខ្ញុំគេណាណាប្រុសបកលដែលគេបោកបញ្ឆោតយើងពេលខ្លះគេតែងទៅយកពាក្យល្អពាក្យពិរោះហ្នឹងឯងយកមកប្រើណាខ្ញុំណាមួយចំនួនអញ្ចឹងទៅអញ្ចឹងយើងអ្នកឆាប់ជើងនេះទៅខ្ញុំគេណាទៅតាមគេបដាយអញ្ចឹងធូរថ្ងៃនេះទេប្រាប់បញ្យលទៅកាន់ខ្ញុំញាតថាណែយើងជាអ្នកឆ្លាតឆ្លេះហើយមិនមែនជាបកលឆាប់ជឿអ្នកដតីងាយទេណាធัวហ្នឹងយើងស្ដាប់ពិចារណាអីរាល់ថ្ងៃហ្នឹងគឺណាមែនថាចិត្តងាយទេណាបងស្ដាប់ហ្នឹងមើល